ក្រុមហ៊ុនអាចលណៈទ្របសាមគ្គីឡែនបានប្រកាសបិទគម្រោងទី1របស់ខ្លួនដោយទទួលបានជោគជ័យ100%លើការលក់ក្រុមហ៊ុនអាចលណៈទ្របសាមគ្គីឡែនបានរៀបចំពុះដីឡូគម្រោងទី1របស់ខ្លួនស្ថិតក្នុងតំបន់ដែលមានសក្តានុពលសេដ្ឋកិច្ចជាទីប្រសពដែលមានភូមិប្រជាពលរដ្ឋរស់នៅជុំវិញកកមានបងប្អូនប្រជាពលរដ្ឋជាច្រើនបានជាវយកធ្វើជាកន្លែងប្រកបរបរអាជីវកម្មផ្សេងៗនិងសង់ទីលំនៅបែបស៊ីវិល័យដែលមានហេដ្ឋារចនាសម្ព័
ក្នុងការបង្កើតកម្មវិធីបញ្ចុះតម្លៃដល់អតិថិជនក្នុងរបស់ក្រុមហ៊ុនយើងខ្ញុំទាំងនេះសរបញ្ជាក់ឲ្យឃើញថាការលក់របស់ក្រុមហ៊ុនពិតជាទទួលបានជោគជ័យពិតប្រាកដលើសពីការរំពឹងទុកដើម្បីជាចំណងដៃជូនដល់អតិថិជនចាស់ទាំងអស់និងអតិថិជនថ្មីក្នុងឱកាសបិទគម្រោងទី1ជាពិសេសក្នុងពិធីបុណ្យភ្ជុំបិណ្ឌនេះក្រុមហ៊ុនសូមផ្តល់ជូនក្នុងមួយឡូ ប្រចាំនួនមានកំណត់នឹងជាឱកាសចុងក្រោយហើយព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់យើងខ្ញុំតាមរយៈលេខទូរស័ព្ទ0878 83 83 83មរយកាល6និង1ខ្សែទៀត0973 77 73 77 31និង1ខ្សែទៀត0977 77 77 31បញ្ជាក់ដីឡូសាមគ្គីឡែនមានទីតាំងស្ថិតនៅក្នុងភូមិថ្មីខុំពពែស្រុកពញាក្រែកខេត្តត្បូងឃ្មុំខាងជើងផ្សារស្ទឹងចំងាយ1500ម៉ែត្រហើយបច្ចុប្បន្ននេះបងប្អូនជាប្រិយប្រិយដែលបានទិញដីឡូរួចពួកគាត់បានសាងសង់ផ្ទះស្នាក់នៅនិងប្រកប